You can talk to them. They will tell you they know everything. They sometimes say later. When something happened in their family, they come back and tell you, I should have listened to you. នៅពេលដែលយើងទៅជួបគាត់និយាយថាគាត់ដឹងហើយគាត់យល់ហើយប៉ុន្តែគាត់អត់ទាន់ទេគាត់សុំគិតចាំបន្តិចសិនក៏ប៉ុន្តែនៅពេលមួយដែលមានរឿងកើតឡើងចំពោះគាត់មកប្រាប់យើងវិញថាគួរតែស្ដាប់អ្នកទាំងអស់គ្នាគួរតែធ្វើតាមអ្នកទាំងអស់គ្នាតាំងពីដំបូងម្លេះថ្ងៃនេះគ្រួសារគាត់អត់ជួបបញ្ហាបែបនេះទេ See, 6 months ago I asked you to buy insurance to solve your problem. Now 6 months later you got medical condition, postponed, decline. Never listened to me 6 months ago. ខ្ញុំបានប្រាប់អ្នកហើយប្រាប់បងហើយថាប្រហែលខែមុនគួរតែរៀបចំឲ្យហើយទៅក៏ប៉ុន្តែនៅថ្ងៃនេះដែលអ្នកមកប្រាប់ខ្ញុំថាអ្នកចង់រៀបចំប៉ុន្តែឥឡូវវាមកពេលហើយដោយសារអីអ្នកមានបញ្ហាសុខភាពមិនដំណើរផលហើយបានតែអ្នកដាក់ពាក្យស្នើសុំនោះគឺក្រុមហ៊ុនគាត់មិនទទួលអ្នកទេ 80% of our customers fall in the second category, which is tell me more. Usually tell me more means they give you a lot of objection. ក៏ប៉ុន្តែអតិថិជនប្រភេទទី2 80% នៃអតិថិជនរបស់យើងហ្នឹងគឺស្ថិតនៅក្នុងប្រភេទទី2គាត់តែប្រាប់ថាគាត់ចង់ដឹងបន្ថែមទៀតថាតើអានឹងវាជាស្អី So when a customer give you objection, he's telling you not that he doesn't want to buy. He says, give me a reason to make a decision today. Tell me more why I should take this product or recommendation from you. ចឹងអតិថិជនប្រភេទទី2គាត់តែចង់ដឹងថាមូលហេតុអ្វីបានគាត់ត្រូវតែទិញផលិតទិញអ្វីដែលយើងលក់ឲ្យគាត់មូលហេតុអ្វីបានយើងគាត់ត្រូវទិញពីយើងហើយតើមូលហេតុអ្វីបានជាគ្រួសារគាត់ត្រូវមានអានឹងគាត់នឹងឲ្យនៅ objection របស់យើងយ៉ាងច្រើនការបដិសេធយ៉ាងច្រើនក៏ប៉ុន្តែការបដិសេធនេះដោយសារគាត់មិនទាន់យល់ច្បាស់ទី1គាត់មិនយល់ព័ត៌មានច្បាស់ទី2ហើយអ្វីដែលសំខាន់នោះគឺគាត់មិនទាន់បានត្រៀមខ្លួននិងទទួលយកនៅគំនិតរបស់យើង So these are the customers that you must show how your solution will illuminate their life. Sometimes 5 watt not enough, 20 watt not enough. You must show them 40 or 50 watt so they can understand the true value of what they are buying. ចឹងហើយដែលជាមូលហេតុនិងអ្វីដែលយើងត្រូវតែជួបគាត់ហើយយើងបានប្រាប់គាត់ថាហេតុផលមួយចំនួនដែលគាត់គួរតែរៀបចំនោះដោយសារពន្លឺនៃជីវិតរបស់គាត់យើងនេះគួរតែឲ្យគាត់នៅអំពូលមួយដែលមានវ៉ាត់មិនត្រឹមតែ21វ៉ាត់ទេប៉ុន្តែអំពូលមួយដែលមានថាមពលរហូតដល់50វ៉ាត់ទើបគាត់មើលឃើញអត្ថប្រយោជន៍ពិតប្រាកដទៅតាមតម្រូវការរបស់គាត់ And the top customer, which is usually 1%, is the customer that tells you, I trust you. Whatever you say, I know you are doing for my good. I will trust what you say. The day you get there, the day you are truly successful. អតិថិជនចុងក្រោយនេះគឺអតិថិជននៅជាន់លើគឺមានតែ 1% គាត់ហើយ 1% នេះគាត់ដឹងច្បាស់ណាស់គាត់ដឹងខ្លួនគាត់ឯងតែម្ដងហើយគាត់ចង់ឃើញយើងជោគជ័យគាត់ចង់ឃើញយើងបន្តដំណើរទៅមុខគាត់ចង់ឃើញស្នាមញញឹមរបស់យើងអតិថិជនប្រភេទនេះមាន 1% តែម្ដង So you know where your customers are. ចឹងអ្នកនរគ្នាដឹងថា4ប្រភេទហ្នឹងនៅទីណាហើយនៅ Right? So the customer in the category 2 you follow, whether it's you follow up in 1 month or 1 week, 1 month, 3 months. Follow up only 3 times. After that, don't follow up. We keep first because that kind of customer don't want to make the decision. You have your time is money, is value. After you follow up 3 times, go to the next one. That customer usually become regret customer. ចឹងអតិថិជនប្រភេទទី2គឺជាអតិថិជនមួយដែលយើងបដោតในការយកចិត្តទុកដាក់ជាមួយគាត់យើងតាក់ទងគាត់យើងសាព្យាយាមតាក់ទងទៅគាត់តែបើ3ដងហើយសូមយើងបោះបង់គាត់ចោលពីព្រោះថាកុំចំណាយពេលវេលារបស់យើងចំពោះតែអតិថិជនម្នាក់ហ្នឹងទេពេលវេលារបស់យើងនេះក៏មានតម្លៃដែរ
យើងក៏មានទៅពេលវេលារបស់យើងក៏បង្កើតលុយសម្រាប់យើងដែរអញ្ចឹងសូមព្យាយាមថ្ងៃក្រោយទៅគាត់នឹងធ្លាក់ទៅដល់អតិថិជនប្រភេទទី3វិញជាអតិថិជនប្រភេទស្ដាយក្រោយខ្លួនឯង So I leave you with one simple fact. Okay, every one of you in this room can become very successful and extremely wealthy if you work hard. Okay, not just work smart, but work hard. Why do I say that? គាត់នឹងដាំទៅអ្នកទាំងអស់គ្នានៅរឿងមួយអ្នកទាំងអស់គ្នានៅក្នុងបន្ទប់នេះនៅក្នុងបន្ទប់នៅថ្ងៃនេះគាត់ជឿជាក់ថានៅថ្ងៃអនាគតអ្នកទាំងអស់គ្នានឹងមានការងាររករឿងមួយនឹងអស់គ្នានឹងខ្លាយទៅជាអ្នកដែលមានសុខភាពបរិបូរណ៍ដោយសារអ្នកទាំងអស់គ្នាខំធ្វើការអ្នកទាំងអស់គ្នាព្យាយាមអ្នកទាំងអស់គ្នាប្រើតែកម្លាំងកាយចិត្តតើហេតុអីបានគាត់និយាយប្រាប់អ្នកទាំងអស់គ្នាដូច្នេះ From the 16.5 million Cambodians in this country, 10.3 million are eligible or in our target market to buy life insurance. ហេតុអីបានគាត់និយាយតាមនេះក្នុងចំណោមចំនួនប្រជាជនសរុបយើង 16.5 លាននាក់ក្នុងនោះទាំងអស់គ្នាគាត់ដឹងថាប្រមាណអ្នកដែលជាអតិថិជនរបស់យើងដែលយើងនឹងទៅជួបគាត់ដែរទេគឺ 10.3 លាននាក់ក្នុងចំណោម 16.5 លាននាក់ So there are about I think 12 to 13,000 insurance consultants, but all the full time is here. All the full time is in Prudential, right? Majority of the full time is in Prudential. That is why Prudential is the #1 company, right? The rest are all part time. So we're talking to all the full time insurance consultants in this room. យើងដឹងថាយើងមានទីផ្សារស្របជាង 1000 នាក់ក៏ប៉ុន្តែនៅថ្ងៃនេះអ្វីដែលសំខាន់បំផុតអ្នកទាំងអស់គ្នាដែលធ្វើការជា full time ជាមួយនឹង Prudential យើងនេះគឺជាស្នូលតបស្រួយរបស់ Prudential ហើយនេះហើយបាន Prudential យើងលេងប្រមាណ That's good. Now the 10.3 million people need $161 billion in sum assured. ក្នុងចំណោម 10.3 លាននាក់អ្នកទាំងអស់គ្នាដឹងថាគាត់ត្រូវការប្រមាណដើម្បីការពារគ្រួសារគាត់អត់គឺការយ៉ាងហោចណាស់ក្នុងមួយគ្រួសារ $10,000 ជាងដើម្បីការពារគ្រួសារគាត់ So far we have sold in this industry since 2013 only 6 billion. រហូតមកពេលនេះនៅក្នុងវិស័យនេះយើងបានទៅលក់បានធានារ៉ាប់រងឲ្យពួកគាត់នោះចំនួនសរុបទាំងអស់តែ 6,000 លាននៃការពារគ្រួសាររបស់គាត់តែប៉ុណ្ណោះ Prudential itself has sold sum at risk or insured sum at risk up to 2.8 billion. So the competitors have taken the rest, right? Like Suvarnabhur, Manulife, AIA, Cam Life have taken the rest, but we dominate with 2.8 billion sum assured. សម្រាប់ Prudential យើងអ្នកនរគ្នាដឹងថាត្រៀមទឹកប្រាក់ឲ្យពួកគាត់ដែលត្រូវការទឹកប្រាក់នោះប្រហែលទេ 2.8 ពាន់លានក្នុងចំណោមចំនួនទឹកប្រាក់សរុបនេះដែលផ្ដល់ការការពារសម្រាប់គ្រួសារគាត់មានន័យថា Prudential ត្រៀម 2.8 ពាន់លានដើម្បីឲ្យគ្រួសារណាដែលមានបញ្ហាតើលុយទាំងអស់នេះអ្នកនរគ្នាគិតថាជាលុយដែលគាត់រកបានដោយងាយស្រួលទេ Prudential ត្រៀមសម្រាប់គាត់ក៏ប៉ុន្តែ Prudential យើងបានគ្រោងដណ្ដប់ទៅលើទីផ្សារនៃការការពារទឹកប្រាក់នេះជាសមិទ្ធផលរបស់អ្នកទាំងអស់គ្នាអញ្ចឹងសូមអ្នកទាំងអស់គ្នាទះដៃឲ្យខ្លួនឯងបាទអ្នកទាំងអស់គ្នា So the opportunity for you is $155 billion of sum assured. Haven't insured yet. $155 billion in sum assured. ចាំអ្នកទាំងអស់គ្នាមើលឃើញពលឹងហើយថាយើងដឹងថាចំនួនប្រជាជននៅក្នុងកម្ពុជាយើងត្រូវការ $155 លានដើម្បីយកទៅជួបពួកគាត់ You can make a decision today how much of that 155 billion
you want to make it your own. ចឹងអ្នកទាំងអស់គ្នាត្រូវសម្រេចចិត្តនៅក្នុងថ្ងៃនេះថាតើបន្តបេសកកម្មនៃការដែលយកទឹកប្រាក់$155,000 លាននេះយកទៅឲ្យពួកគាត់ឯឬទេ Right? You have the choice. It's a choice. You make the choice. If you don't do it, somebody else will. អញ្ចឹងវាជាជំរឿនអ្នកទាំងអស់គ្នាមានជំរឿនថាបើអ្នកទាំងអស់គ្នាមិនធ្វើអ្នកដទៃគេនឹងធ្វើជំនួសអ្នកទាំងអស់គ្នា So I would recommend you focus on the rule of thumb 10 times the income instead of talking about savings. There are too many savings products in the market. Everybody talk about savings. Customer gets bored, not interested. Bank talk about savings. MFI talk about savings. Manulife talk about savings. And then you also go talk about savings. Talk about rule of thumb, the value of your salary to your family. 10 times. ចឹងហើយបានអ្នកទាំងអស់គ្នាមកថ្ងៃនេះលេងឲ្យអ្នកទាំងអស់គ្នាទៅជួបអតិថិជននិយាយអំពីសំធនាគារក៏សំគ្រូមេនឡាយក៏សំអតិថិជនគាត់ស្ដាប់ឡើងសំហើយឬសំគាត់អត់ឃើញគុណតម្លៃនៃការសន្សំដែលយើងទៅជួបគាត់ទេអញ្ចឹងអ្វីដែលយើងផ្ដោតសំខាន់ទៅលើ rule of thumb ហ្នឹងគឺឲ្យគាត់យល់អំពីច្បាប់ rule of thumb ហ្នឹងដើម្បីឲ្យគាត់យល់ថាតើហេតុអីបន្លែសម្រាប់នេះធានារ៉ាប់ជីវិតនេះមានតម្លៃសម្រាប់គ្រួសារគាត់ចឹងហើយទូនាទីរបស់អ្នកទាំងអស់គ្នាគឺធ្វើឲ្យការនាំអាណិតទៅប្រាប់គាត់ថ្ងៃនេះអ្នកទាំងអស់គ្នានឹងឆ្លងកាត់នៅកម្មវិធីបែបនេះ By showing the rule of thumb for 10 years, you overcome the objection that the insurance product must pay for too long. ចឹងនៅពេលដែលអ្នកទាំងអស់គ្នាដឹងអំពី rule of thumb ទៅពេលនោះអ្នកទាំងអស់គ្នានឹងអាចដោះស្រាយជំទាស់បានមួយដល់ភាពនៅពេលដែលអ្នកជននិយាយថាអូសន្សំយូរណាស់ So let's say the customer have $400 a month income. It means 400 times 12 times 10 years. The total amount of money they need is $48,000. ឧទាហរណ៍អតិថិជនមានតែក្រែ$400ក្នុងមួយឆ្នាំតើអ្នកទាំងអស់គ្នាដឹងថាក្នុងរយៈ10ឆ្នាំតម្លៃខ្លួនគាត់នេះមានតម្លៃប៉ុន្មានអត់$48,000ក្នុងរយៈពេល10ឆ្នាំ So if somebody is 30 years old and he gives you $1 a day, what can you sell? 5,000? Right? 5,000. The sum assured of a 5,000 educare is 5,000 sum assured. Don't say 15 years, let's say 10 years of FIB, right? $500, another 5,000, and 5,000 at maturity. Your sum at least is 15,000. Somebody needs 48,000, you say, you give me $1 a day, I can take care of 15,000. The balance, you still have to think about, but I can help you with $1 a day to find $15,000 for you. Where in the world can you find a product where you give me $1 and I give you 15,000? ចឹងទាំងអស់គ្នាគិតថាបើសិនជាឧបមាអតិថិជនម្នាក់អាយុ30ទិញឯកខែកញ្ចក់5,000បើមានបញ្ហាកើតឡើងគ្រួសារគាត់ទទួលបានប៉ុន្មាន15,000យ៉ាងច្រើនអញ្ចឹងយើងត្រូវដឹងថាតើ15,000គាត់អាយុ30ឆ្នាំគាត់ជួយគ្រួសារគាត់បាត់ប្រហែលខែប្រហែលឆ្នាំក៏ប៉ុន្តែនៅពេលដែលយើងលក់ទៅលើគុណតម្លៃនៃខ្លួនគាត់ value ទៅលើខ្លួនគាត់យើងនឹងប្រាប់គាត់ថាត្រឹម$1មួយថ្ងៃនេះតែយើងជួយគាត់រហូតនឹងផ្ដល់ទឹកប្រាក់ឲ្យគាត់រហូតដល់$48,000រយៈពេល10ឆ្នាំការពារចំណូលរបស់គាត់តើអ្នកទាំងអស់គ្នាគិតមើលទៅរកដែរណាដែល$1មួយថ្ងៃសោះការពារចំណូលគាត់រយៈពេល10ឆ្នាំ If nothing happened to you, you take like a premium. Fair enough. But if you are alive, it's good. If you are not there, the 15,000 will look after your family. ចុះបើសិនជាអត់មានបញ្ហាកើតឡើងទេមានអីកើតឡើងយកលុយឯងទៅវិញទៅមានបញ្ហាអីតែបើមានរឿងអីកើតឡើងសួរថាតើអ្នកណាជាអ្នកទទួលខុសត្រូវ$1ផ្ដល់ឲ្យអ្នកទាំងគ្នា$50,000 This way, you also overcome the objection that your product don't give return. If you sell savings, you talk about return. You cannot fight the bank. ចុះកន្លែងនេះអាចដោះស្រាយជំទាស់មួយដល់ងាយនៅពេលអតិថិជននិយាយថាអត់ចំណេញចឹងនៅពេលអតិថិជននិយាយថាអត់ចំណេញយើងមានជំរឿនទេយើងអត់អាចប្រៀបធៀបទៅជាមួយធនាគារបាននៅពេលហ្នឹងហើយអ្នកនរតែចាំថាជំទាស់បែបនេះយើងនឹងអាចដោះស្រាយបាន10ស្អីយើងប្រាប់គាត់ថាមិនមែនគាត់យក$1ដើម្បីខ្លួនគាត់យកទៅសន្សំសម្រាប់ខ្លួនគាត់ទេក៏ប៉ុន្តែ$1ហ្នឹងគឺគុណតម្លៃនៃប្រាក់ខែគាត់10ឆ្នាំ
ប្រាក់ខែ10ឆ្នាំត្រឹមតែ$1 So who attended my psychological selling lesson? មានចាំទេអ្នកណាគេបានចូលក្នុង workshop តាក់ទងជាមួយនឹង A psychology សូមលើកដៃ Who attended? Okay, a few of them, right? So they know what I'm talking about. My last thing is when your customers say, "Oh no, I must have returned." I tell them, in life, there's no guarantee of return. ដល់ពេលដែលជួបអតិថិជនថាគាត់ចង់បានលុយគាត់ត្រឡប់មកវិញក៏ប៉ុន្តែត្រូវចាំថាតើតែអ្នកឯងធានាថាអ្នកស្លាប់ហើយរស់ឡើងវិញបាន Agree or disagree? How many of you agree? ណាអ្នកដែលយល់ស្របបែបនេះសូមលើកដៃ So the rest disagree. Let me ask you this question. How many of you here have children? អ្នកមានកូនសូមលើកដៃ I didn't ask whether you're married. I say you got children. Some of you are not married, so you have children. គាត់ថាអ្នកខ្លះអត់ទាន់ការហើយមានកូនដែរ How are your children? Okay. Child is your asset, right? Your child is your asset, right? The biggest wealth you have is your children, your family. Agree? ខ្ញុំគ្នាដឹងថាកូនយើងរាល់ថ្ងៃគឺជាទ្រព្យរបស់យើងទេ You give them good education. You make them they go to school every day. You make sure they go to school. Yes? Right? You take them out on the weekend, whether it's to the mall, to the province, to go somewhere during the school holidays. You give them time by taking them out. Yes? ចឹងយើងឲ្យយើងគាត់ពងរហូតអាហារគាត់យើងបង់ថ្លៃសាលាគាត់យើងនាំគាត់ដើរលេងគឺជាអ្វីដែលយើងគិតថាគាត់ជាប្ររបស់យើងមានតម្លៃសម្រាប់ខ្លួនយើងមែនទេ Okay? And they always ask you to buy something for them. Yes? And you buy. ហើយពេលខ្លះទៀតគាត់ទាយើងទិញនោះទិញនេះទិញនោះទិញនោះមែនទេ When I grew up, or when probably most of you grew up, and you say, I want to buy something, your mother hit you on the head. But today, when your child say, Daddy, Daddy, Mommy, Mommy, Daddy, you just buy. Okay, I don't want the noise. Just buy. ការជំនាន់គាត់បើសិនជាគាត់ចង់ទិញអីសុំប៉ាគាត់ទិញនេះទិញនោះប៉ាគាត់ថាខំខញ៉ឥឡូវក៏ប៉ុន្តែឥឡូវហ្នឹងបើសិនជាកូនយើងទាទិញនេះទិញនោះយើងអត់សូវបដិសេធច្រើនទេមែនទេ We are different, be less patient. So I ask you, you invest in their education, you invest in their upbringing, you give them everything. Any guarantee when they grow up, they will look after you? So you make an investment which has no guarantee. You spend a lot of money on your children, there is no guarantee on your investment. So how can there be any guarantee in a financial product? ចាំយើងឃើញថាអ្នកទាំងអស់គ្នាវិនិយោគជាមួយនឹងកូនច្រើនណាស់រហូតដល់គាត់ធំមានការងារធ្វើមានគ្រួសារតើអ្នកអត់ជំនាញថាដល់ពេលយើងចាស់ទៅគាត់ចាំយើងបាទបើការកូនស្រីខ្ញុំគិតថាអត់បញ្ហាប៉ុន្តែបើកូនប្រុសវិញតែខ្ញុំដែរតាមលំអៀងទៅនោះជាងមែនទេបាទ It go back to the story I started this morning between the mother and the daughter. It's a fact of life. But if you buy a life insurance policy with Prudential, and as long as you pay the premium, I guarantee you get your sum assured. That's the only guarantee you have in life today, to buy a policy that tells you how much sum assured you get, because it's guaranteed from day one as long as you don't commit fraud. គ្មានអ្វីដែលធានាបាត់ទាំងស្រុងនៅក្នុងជីវិតរបស់មនុស្សយើងទេបើនិយាយពីតថភាពបកទៅព្រមតែគាត់និយាយថាម្ដាយនិងកូននៅពេលដែលគាត់សួរម្ដាយប្រាប់ថាកូនគាត់អត់បានយកចិត្តទុកដាក់ជាមួយគាត់អត់បានគិតគូរជាមួយគាត់អញ្ចឹងម្ដាយនេះដែលវិនិយោគទៅលើច្រើនប្រែផ្ដល់ទៅវិញគាត់អត់បានទទួលលើពីកូនគាត់គ្មានអីធានាទេនៅក្នុងតថភាពនៃជីវិតក៏ប៉ុន្តែនៅ Prudential យើងមានគេគឺទឹកប្រាក់ដែលដល់ឲ្យការពារសម្ពុះគ្រួសារគាត់បើមានអីកើតឡើង Prudential នឹងធានាទឹកប្រាក់ពីគាត់តែម្ដងហើយគេហៅថាមានការធានាពិតប្រាកដ So 5 words you must remember today. Number 1, reflect. Go back to your dream board.
Even company, we look at performance every month. You must look at your dream board every month, at least minimum one time, if not every day. Purpose. What is your purpose? What is your dream? រឿង5យ៉ាងដែលយើងធ្វើថ្ងៃនេះគឺទី1មើលទៅលើ vision board យើងមកវិញថាតើហេតុអីបានយើងធ្វើវាហើយយើងធ្វើវាដល់ណាហើយទី2អ្នកទាំងអស់គ្នាត្រូវដឹងមូលហេតុអីជាយើងក្នុងការងារនេះក្នុងវិស័យនេះ Remember, your job is to illuminate somebody's life by connecting with them, not selling them a product. Right? Will Smith said, we don't sell shit. We connect with people by illuminating our solution. So illuminate someone's life. ហើយការមួយទៀតអ្នកនរគ្នាត្រូវដឹងថាតួនាទីរបស់យើងធ្វើយ៉ាងណាឲ្យអតិថិជននឹងពន្លឺនៅក្នុងជីវិតនិងក្តីសង្ឃឹមរបស់គាត់ដោយការផ្សារភ្ជាប់ជាមួយនឹងគាត់មិនមែនទៅដើម្បីលក់តែផលិតផលរបស់យើងទេការផ្សារភ្ជាប់ផ្ដល់ពន្លឺនៅជីវិតរបស់គាត់ Okay, the next 3 words. Why do people buy something? Because they want love or they want to give love. They don't have enough time and they fear death. Love, time, death. These 3 things are fact. So remember when you talk to your customer, they buy because they love their family. They don't have enough time because they're too old. And we all fear death. Right? So love, time, death. ហើយអ្វីដែលសំខាន់ទៅចង់ចាំលើ3ពាក្យគឺក្តីស្រឡាញ់ពេលវេលានិងភាពភ័យខ្លាចនៃការស្លាប់ដោយសារអីហេតុអីបានអតិថិជនទិញពីយើងហើយទៅតាក់ទងជាមួយពាក្យហ្នឹងអ្នកដែលទិញក្នុងជីវិតត្រូវចងចាំថាទីគាត់មានក្តីស្រឡាញ់ចំពោះគ្រួសារគាត់មានទំនួលខុសត្រូវចំពោះគ្រួសារគាត់ទី2ដោយសារពេលវេលាតម្រូវឲ្យគាត់ត្រូវតែទិញជំនាញក្នុងជីវិតដើម្បីការពារខ្លួនគាត់លែងមានពេលវេលាតទៅទៀតដើម្បីគ្រប់គ្រងគ្រួសារគាត់ទី3ដោយសារគាត់ខ្លាចគ្រួសារគាត់នេះមានបញ្ហាអញ្ចឹងអ្នកនរត្រូវចងចាំ3សូមថាតាមខ្ញុំទាំងអស់គ្នាទី1អីគេស្រឡាញ់2 3 Yeah. Good. So if you know all these 5 words, you are ready to power up. Power up for what? Power up to lift off to the stars. That's why you power up. You don't power up and stay there. You power up and you lift off to the stars. That's the way you become the model citizen in this country. ចងចាំនៅរឿង5យ៉ាងគាត់បាននិយាយប្រាប់អ្នកនរគ្នាហើយគឺពេលវេលាដែលអ្នកនរត្រៀមសម្រាប់ power up នៅថ្ងៃនេះ power up មានន័យថាម៉េចអ្នកទាំងអស់គ្នានៅក្នុងបន្ទប់នេះគឺត្រៀមដើម្បីទៅចុងកំពូលត្រៀមដើម្បីទៅដល់ខ្លាយទៅជាអ្នកឆ្នើមនៅក្នុងថ្ងៃនេះនេះហើយជាគោលអស់គ្នាមកចូលរួមក្នុង power up នេះទាំងអស់គ្នាចឹងទាំងអស់គ្នាតើទាំងអស់គ្នាបានត្រៀមខ្លួនសម្រាប់ power up ហើយឬនៅ Are you ready to power up?